ព្រះរាជពិធីបុណ្យច្រត់ព្រះនង្គ័លនៅឆ្នាំ2015នេះនឹងប្រព្រឹត្តធ្វើទៅនៅក្រុងដូនកែវយោងតាមរយៈក្រសួងទេសចរនៅថ្ងៃទី28ខែមេសានេះបានចេញនៅសេចក្តីជូនដំណឹងទៅដល់ភ្ញៀវទេសចរជាតិនិងអន្តរជាតិឲ្យបានជ្រាបថាគណៈកម្មាធិការរៀបចំបុណ្យជាតិនិងអន្តរជាតិមានការរៀបចំនៅព្រះរាជពិធីបុណ្យច្រត់ព្រះនង្គ័លនៅទីព្រះស្រែកិឡាឋានគិរីវង្សសុខសែនជ័យ គឺស្ថិតនៅក្នុងភូមិត្រពាំងអង្គសង្កាត់រកាក្រៅក្រុងដូនកែវខេត្តតាកែវដែលប្រព្រឹត្តធ្វើទៅនៅថ្ងៃពុធ4ខែពិសាខឆ្នាំកុលឯកសារពុទ្ធសករាជ2566ត្រូវនៅថ្ងៃទី22ខែឧសភាឆ្នាំ2019ក្រោមព្រះរាជាធិបតីដ៏ខ្ពង់ខ្ពស់របស់ព្រះបាទព្រះករុណាសម្តេចព្រះបរមនាថនរោត្តមសីហមុនីព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជា នៅក្នុងឱកាសដ៏មហោឡារឹកនេះនឹងមានការរៀបចំពិធីតាំងពិព័រណ៍ផលិតផលកសិកម្មសិប្បកម្មក្នុងស្រុកឆ្នាំ2019ដែលព្រឹត្តិការណ៍បុណ្យប្រពៃណីនេះគឺជាឱកាសដ៏ពិសេសវិសាលនៅក្នុងការបង្ហាញជូនទៅដល់ទេសចរជាតិនិងអន្តរជាតិបានសិក្សាស្វែងយល់កាន់តែច្បាស់អំពីវប្បធម៌ប្រពៃណី ទំនៀមទម្លាប់របស់ខ្មែរដែលមានតាំងពីបុរាណកាលមកជាពិសេសព្រះរាជពិធីបុណ្យច្រត់ព្រះនង្គ័លដែលប្រព្រឹត្តធ្វើឡើងជាមង្គលឧទ្ទិសដល់ការចាប់ផ្ដើមនៅរដូវធ្វើស្រែចម្ការរបស់ប្រជាកសិករនិងបួងសួងទៅដល់វត្ថុស័ក្តិសិទ្ធិដែលអស់បង្អល់នៅទឹកភ្លៀងបរិបូរតាមរដូវកាលបំរើទៅដល់វិស័យកសិកម្មគ្រប់ប្រភេទទទួលបាននៅភោគផលខ្ពស់ ជាមួយគ្នានេះដែរក្រសួងទេសចរនឹងមានការរៀបចំស្តង់ពិព័រណ៍រូបភាពដើម្បីបង្ហាញអំពីការរីកចម្រើននៃវិស័យកសិកម្មកម្ពុជាដែលមានកំណើនជាលំដាប់ក៏ដូចជាការតាំងបង្ហាញអំពីផលិតផលទេសចរជាពិសេសផលិតផលកសិទេសចរសម្រាប់ទេសចរជាតិនិងអន្តរជាតិទស្សនាក្នុងគោលបំណងបង្កើនសកម្មភាពផ្សព្វផ្សាយទេសចរកម្ពុជាព្រះរាជាណាចក្រអច្ឆរិយៈផ្តល់ភាពកក់ក្តៅនិងចលនាប្រឡងប្រណាំង ទីក្រុងស្អាតរមណីយដ្ឋានស្អាតសេវាល្អបដិសណ្ឋារកិច្ចល្អឲ្យកាន់តែទូលំទូលាយថែមទៀតអាស្រ័យហេតុដូចបានជម្រាបជូនខាងលើសូមភ្ញៀវទេសចរជាតិនិងអន្តរជាតិមេត្តាជ្រាបនិងចូលរួមទស្សនាឲ្យបានច្រើនកកកុញ